អញ្ញាស្វាគមន៍ប្រិមត្តរទេសនិកជនជាទីមេត្រីមកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property សម្រាប់ព័ត៌មាននៅពេលនេះគឺយើងលើកពាក់ព័ន្ធទៅនឹងតារាចម្រៀងស្រីគឺអ្នកនាងសកុននីតាថ្មីថ្មីនេះនាងបានបង្ហើសសារនៅលើកណ្ដី Facebook ដែលធ្វើឲ្យអ្នកគាំទ្រក៏ដូចជាមហាជនមានមន្ទិលសង្ស័យថាតើតារាស្រីនោះនេះកំពុងតែមានវិបត្តិក្នុងគ្រួសារឬមួយក៏យ៉ាងណានោះតារាចម្រៀងសម្លេងស្រទន់អ្នកនាងសកុននីតាអ្វីត្បិតតារាអរុណនេះបានរៀបអពីពិពាសាងសុភមង្គលស្នេហាជាមួយស្វាមីមានរយៈពេលជិត1ឆ្នាំក៏ពិតមែនប៉ុន្តែជារឿយៗគេសម្គាល់ឃើញថានាងតែងតែទំលីសាររៀបរាប់ហាក់កំពុងមានវិបត្តិផ្លូវចិត្តនៅក្នុងខ្លួនធ្វើឲ្យមហាជនមានការសង្ស័យស្ទើរគ្រប់គ្នាជាការពិតអ្នកនាងសុគន្ធនីសាក្រោយពេលរៀបអពីពិពាតាមច្បាប់ជាមួយនឹងស្វាមីដែលមានឋានៈធំនៅឯក្រុមហ៊ុនឯកជនមួយគឺភាគច្រើនគេកម្រឃើញតារាស្រីរូបនេះបង្ហោះរូបភាពបង្ហាញនូវភាពផ្អែមល្ហែមជាមួយនឹងស្វាមីណាស់ផ្ទុយទៅវិញរាល់ការបញ្ចេញសារឬបង្ហោះរូបភាពគឺតារាស្រីរូបនេះតែងបង្ហាញពីអារម្មណ៍ហាក់មិនសប្បាយចិត្តឡើយថ្មីៗនេះតារាចម្រៀងអ្នកនាងសុគន្ធនីសាត្រូវបានគេកត់សម្គាល់ឃើញថាបានទំលីសាជាបន្តបន្ទាប់យ៉ាងដូចនេះថាទុកសោកវាមិនមែនជាអន្តៈតេនោណាម្នាក់ឲ្យនៅជាមួយយើងមួយជីវិតនោះទេគេអាចចូលមកបន្តិចដើម្បីលួងយើងឲ្យសប្បាយយើងត្រូវតែឆាប់រីករាយវិញរីករាយទៅជាអន្តៈជាគោលដៅដែលមនុស្សម្នាក់ៗចង់បានយើងមិនចង់បានការលួងលោមពីគេហើយចេះតែកើតទុកបន្តទៀតទេតារាចម្រៀងសំនៀងផ្អែមអ្នកនាងសុគន្ធនីសាលើកឡើងទៀតថាថ្ងៃណាមួយគេនឹងចាក់ចេញទៅរកកន្លែងផ្សេងដែលរីករាយមិនមែននៅអោបទុកសោកនៃការលួងលោមយើងមួយជីវិតនោះឡើយជាមួយគ្នានេះដែរកាលពីប្រមាណថ្ងៃកន្លងមកតារាចម្រៀងសុគន្ធនីសាក៏បានបញ្ចេញសាររបស់ខ្លួនដែរថាយើងអាចខ្វល់ពីអ្នកដទៃបានដោយមិនគិតពីខ្លួនឯងតែយើងមិនអាចខ្វាត់នរណាម្នាក់ឲ្យមកគិតពីខ្លួនគេដូចយើងបានទេគេក៏អាចចេញពីយើងដោយហេតុផលដើម្បីជីវិតគេគឺត្រឹមត្រូវហើយចុងក្រោយអ្នកដែលខុសគឺយើងខ្លួនឯងដែលមិនបានគិតពីខ្លួនឯងក៏ជំរាបផងដែរថាគិតមកទល់នឹងពេលនេះមិនទាន់មានប្រភពណាច្បាស់លាស់បញ្ជាក់ឬបង្ហើបឲ្យដឹងថាតើតារាស្រីអ្នកនាងសុគន្ធនីតាកំពុងមានវិបត្តិផ្លូវចិត្តនឹងរឿងរ៉ាវអ្វីឬកំពុងតែមានភាពរកាំរកូសជាមួយគ្រួសាររបស់នាងឡើយកាលពីរសៀលថ្ងៃទី31ខែសីហាឆ្នាំ2018នេះក៏មិនអាចស្វែងរកការសាកសួរពីសមីខ្លួនអ្នកនាងសុគន្ធនីតាបាននោះដែរប្រិមត្តរទេសឯកជនគួរជំរាបផងដែរថាអ្នកនាងសុគន្ធនីសាទោះបីជាបានរៀបអពីពិពាជាមួយនឹងស្វាមីជិត1ឆ្នាំមកហើយក្តីប៉ុន្តែគេសង្កេតឃើញថាប្រជាប្រិយភាពរបស់នាងគឺនៅតែមានដដែលក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property